បាទសួស្តីថ្ងៃនេះខ្ញុំមានខាប់សូវីដេអូមួយទៀតហើយតើតើនឹងមេរៀនប្រវត្តិសាស្ត្រទី12ហើយថ្ងៃនេះខ្ញុំនឹងបន្តអត្ថាធិប្បាយពន្យល់នៅសំណួរចម្លើយសំខាន់សំខាន់2សំណួរបន្ថែមទៀតតើតើនឹងមេរៀនប្រទេសអង់គ្លេសនិងសហរដ្ឋអាមេរិកតាមការចង់បានបងប្អូនដែលបានផ្ញើមកកាន់ខ្ញុំចំពោះសំណួរទី1ដែលបងប្អូនបានសួរថាហេតុអីបានជាចក្រភពអង់គ្លេសក្លាយជាមហាអំណាចដែនដីអាណានិគមធំបំផុតនៅលើពិភពលោកនៅដំណាក់កាលមុនសង្គ្រាមលោកទី2លើកហើយសំណួរទី2ដែលបងសួរថាហេតុអីបានជាពិភពលោកយល់ថាមហាវិបត្តិកំជួយនៅគុយបាឆ្នាំ1962វាបានកលនឹងនាំពិភពលោកឆ្ពោះទៅរកមាត់ទ្វារមរណៈនៃសង្គ្រាមលោកលើកទី3ថ្ងៃនេះខ្ញុំនឹងធ្វើការបញ្យល់អត្ថាធិប្បាយម្ដងមួយសំណួរដល់មួយសំណួរដើម្បីជាភាពងាយស្រួលសម្រាប់បងប្អូនសិក្សានិស្សិតរៀនត្រៀមប្រឡងអឌុបនៅពេលកំពុងដឹកខ្លីចំពោះសំណួរទី1ដែលបងសួរថាតើហេតុអីបានជាអង់គ្លេសក្លាយជាមហាអំណាចដែនដីអាណានិគមបងប្អូនត្រូវយល់ថាអង់គ្លេសគឺជាប្រទេសមួយជាមហាអំណាចដែនដីអាណានិគមធំបំផុតនៅដំណាក់កាលមុនសង្គ្រាមលោកទី1ក៏ដូចជាមុនឆ្នាំ1914ដែរគឺអង់គ្លេសជាម្ចាស់ដែនដីអាណានិគមដែលមានទំហំទឹកដីស្មើនឹង 1/4 នៃទឹកដីពិភពលោកទាំងមូលផងដែរអញ្ចឹងអង់គ្លេសគឺជាប្រទេសមួយដែលមានទឹកដីអាណានិគមច្រើនបំផុតនៅលើពិភពលោកហើយយើងចង់ដឹងថាតើកត្តានៅមូលហេតុអីដែលធ្វើអង់គ្លេសក្លាយជាប្រទេសមួយដែលមានដែនដីអាណានិគមច្រើនបែបនេះថ្ងៃនេះខ្ញុំនឹងលើកយកពីកត្តាសំខាន់សំខាន់4យ៉ាងមកធ្វើការពន្យល់បង្ហាញអំពីមូលហេតុទាំងនេះកត្តាសំខាន់ទី1មូលហេតុដែលធ្វើអង់គ្លេសឈានដល់កម្រិតកំពូលបែបនេះដោយសារតែអង់គ្លេសគឺជាប្រទេសទី1នៅក្នុងទ្វីបអឺរ៉ុបក៏ដូចជានៅក្នុងពិភពលោកផងដែរដែលបានរកឃើញប្រភពថាមពលនៃម៉ាស៊ីនដើរដោយកម្លាំងចំហាយទឹកមុនគេបង្អស់នាសតវត្សរ៍ទី18ចំណុចទី2អង់គ្លេសគឺជាប្រទេសបៃតងបដិវត្តឧស្សាហកម្មឬគេយើងហៅថាមហាអំណាចនៃបដិវត្តឧស្សាហកម្មនាសតវត្សរ៍ទី18ចាប់តាំងពីឆ្នាំ1750ចំណុចទី3អង់គ្លេសគឺជាម្ចាស់នៃផ្ទៃសមុទ្រគឺជាមហាអំណាចជើងទឹកទី1នៅក្នុងពិភពលោកដូចជាពាក្យសុភាសិតតែគេតែងនិយាយថាប្រទេសណាគ្រប់គ្រងលើផ្ទៃសមុទ្របានប្រទេសនោះគឺជាម្ចាស់នៃពិភពលោកតែម្ដងហើយចំណុចសំខាន់ទី4យើងត្រូវដឹងថានៅមុនសង្គ្រាមលោកទី1មុនបដិវត្តឧស្សាហកម្មប្រភពថាមពលដែលពិភពលោកប្រើมันមានអគ្គិសនីมันមានប្រេងកាតនោះទេអញ្ចឹងប្រភពថាមពលដែលពិភពលោកចាំបាច់ក្នុងការប្រើប្រាស់នៅក្នុងការអភិវឌ្ឍប្រទេសនោះគឺចេញមកពីខ្ទុំថ្មហើយអង់គ្លេសគឺជាប្រទេសទី1ហើយដែលប្រើខ្ទុំថ្មច្រើនបំផុតជាប្រទេសដែលមានអំណាចបំផុតផ្នែកខ្ទុំថ្មអញ្ចឹងកត្តាសំខាន់ទាំង4យ៉ាងនេះហើយដែលធ្វើអង់គ្លេសក្លាយជាមហាអំណាចផ្នែកដែនដីនៃគុំថ្មបំផុតនៅលើពិភពលោកហើយចំពោះសំណួរទី2ដែលបងប្អូនសួរថាតើហេតុអីបានជាពិភពលោកយល់ថាមហាវិបត្តិកំជួយនៅគុយបាឆ្នាំ1962វាបានកលនឹងពិភពលោកឈ្មោះទៅរកមាត់ទ្វារមរណៈនៃសង្គ្រាមលោកទី3ជាការពិតមហាវិបត្តិកំជួយនៅគុយបាវាបានផ្ដើមចេញពីការប្រឈមមុខដាក់គ្នារវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតនៅក្នុងសម័យនៃសង្គ្រាមវិជ្ជាគឺជាការប្រជែងមនោគមវិជ្ជាហើយបើសិនជាសង្គ្រាមផ្ទុះឡើងនៅគុយបាកំជួយដែលផ្ទុះនៅគុយបាមិនវាមិនមែនជាកំជួយធម្មតាទេវាគឺជាកំជួយដែលពំនិងបំពាក់ដោយក្បាលមីស៊ីលនុយក្លេអ៊ែរប៉ាត់ម៉ាណូតែម្ដងអញ្ចឹងមានន័យថាបើសិនជាកំជួយនោះផ្ទុះឡើងវិបត្តិពិភពលោកនឹងកើតមាននោះគឺសង្គ្រាមលោកលើកទី3ពីព្រោះសង្គ្រាមនេះមិនមែនជាសង្គ្រាមផ្នែកសិទ្ធិវុធធម្មតាតែវាជាសង្គ្រាមនៅក្របដៃប៉ាត់ម៉ាណូនុយក្លេអ៊ែររវាងមហាអំណាចផ្លូវលេខ7ដូច្នេះពិភពលោកនឹងឈ្មោះត្រង់មហន្តរាយនៃសង្គ្រាមលោកលើកទី3ចាក់ជាមិនខានប្រសិនបើសង្គ្រាមនេះផ្ទុះមែននេះគឺជាចំណុចមួយដែលតាក់ទងទៅនឹងមហាវិបត្តិជួយនៅគុយបាមានន័យថាម៉េចមានន័យថាបើសិនជាសង្គ្រាមនៅគុយបាផ្ទុះមែនវាគឺជាសង្គ្រាមនៅក្របបៃប៉ារ៉ាម៉ាណូនោះគឺហើយបើជាសង្គ្រាមនៅក្របបៃប៉ារ៉ាម៉ាណូនោះវាគឺជាសង្គ្រាមនៃពិភពលោកហើយដូច្នេះហើយទើបពិភពលោកគេតែងប្រកិតនឹងជួយបែបនេះបាទសម្រាប់ថ្ងៃក្រោយខ្ញុំនឹងបញ្ចូលអត្ថាធិប្បាយនៅចំណុចសំខាន់ៗមួយចំនួនទៀតអរគុណសម្រាប់ការតាមដានវីដេអូមួយនេះបាទអរគុណច្រើន